អឺសួស្តីបងប្អូនមកឥឡូវយើងជុំដល់លំហាត់លេខ5ហើយបងណាជា limit គេថា limit ងាយងាយដែលជាមូលដ្ឋានគ្រឹះក៏ដូចជាគេថាជាសញ្ញាណសម្រាប់បងប្អូនដែរតកតងជាមួយនឹង limit ព្រោះ limit នេះតើយើងយល់ពីលំហាត់ងាយងាយនេះទៅសិនណាអញ្ចឹងបងប្អូនគិតទៅមើលថាតើចម្លើយយើងមានលក្ខណៈយ៉ាងដូចម្តេចដែរបាទបាទអញ្ចឹងចំពោះបងប្អូនដែលទើបតែរៀន limit ថ្មីថ្មីគាត់ជាខិតខំធ្វើព្រោះយើងនឹងស្រាប់ហើយព្រោះអានេះវាជាមូលដ្ឋានគ្រឹះណាបាទអញ្ចឹងយើងគាត់ដាក់ដ3មកដូចជាការ៉េ4កតាដ3ដ2ចឹងមកណាអានេះចាយជាមួយនឹងដ3ដ1ហ៎អានេះកតាដ3ដ4បាទយើងធ្វើបែបនេះហើយបន្តទៀតយើងបាននេះខ្លាយជា9អានេះដ12ដ2បាទហើយយើងបាននេះខ្លាយជាដ4អានេះខ្លាយជាដ7អូខេចឹងនេះវាខ្លាយជា9 ដក14វាខ្លាយទៅជាដក5អូខេនេះវាខ្លាយជាដក20បូក28វាខ្លាយជាដក5លើ28តែម្ដងណាអូខេចឹងចម្លើយយើងគឺប៉ុណ្ណឹងគឺដក5លើ28